នឹងបងថតបានប៉ុណ្ណឹងអាមុនហ្នឹងវាឈប់បឺតមាត់គ្នាឲ្យក្មេងអង្គុយជុំវិញនឹងសើចពេញនឹងទាំងអស់ ហើយលឺណាកូនឈប់តាក់ទងអាមួយណាហើយមិនដាក់ស្រីមិនដឹងពីណាគេ ស្រីអូននឹងសង្សារចាស់គាត់មក ឈប់ហើយឈប់តាក់ទងវា ហើយបងឯងមានមុខមកជួយខ្ញុំទៀតដែរ ហើយមានរឿងអីអ្នកមីងជំរាបសួរ នឹកនឹងមានស្នេ សង្ឃឹម ហ៍ ដល់អូនបានលឺបទនេះហើយនឹងយល់ពីអត្តន័យអនុស្សាវរីយ៍បងនឹងប្រលឹងមកខំដល់សេដល់បទនឹង មីញ៉ាំលេង Cowboy មាន3រសជាតិកញ្ចប់ពណ៌លឿងរសជាតិសាច់អាំង BBQ កញ្ចប់ពណ៌ខ្មៅរសជាតិហឹរនិងកញ្ចប់ពណ៌ក្រហមរសជាតិហឹរគុណនឹង2មួយប្រអប់មាន30កញ្ចប់ ហៅឡូអូន អាឡូបង បាទ ហើយបងឯងនៅណាហ្នឹង អូបងនេះនៅមាត់ទន្លេ បងតំ សេអូន អាឡូអាឡូអាឡូស្រីអូនហឹមតែស្រីអូនសង្សារចាស់គាត់ហ៎បងតំយើងត្រូវគ្នាវិញបានអត់ អត់កើតទេអូនពួកយើងបែកគ្នាយូរហើយហើយពួកយើងក៏មានអ្នកថ្មីរៀងខ្លួនដែរ បងតំតែអូននៅតែស្រឡាញ់បងឯងយើងត្រូវគ្នាវិញណា ជួយអប៉ែប៉ែជួយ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  សេអូនយើងមិនអាចធ្វើចឹងបានទេណាមួយបងមានគេរួចហើយ អាទុំតាប៉ុណ្ណេះឯងចប់ហើយឯង ហេថតអីហ្នឹង តោះប៉ែតោះ អូអាទុំមែនតា ហ្នឹងឯងមីខ្ញុំកត់វាអត់ចេះខ្មាស់គេនៅសាធារណៈវាបឺតមាត់គ្នាគ្រាន់តែឃើញខ្ញុំវាដកមកធ្លាក់ដាតមកໄວនេះហើយចាប់ញាត់ទៅវិញបើមិនជឿសួរប៉ែបាត់មី អូបញ្ញាយជាប់ហ្មងអានេះព្រាននារីសុតអត់អីក្មួយមីងអរគុណទេចាំមើលមីងប្រាប់កូនមេឈប់តាក់ទងវា ហឹមម៉ែ បញ្ញានេះអាទុំសង្សារកូនឯង សេអូន នឹងបងថតបានប៉ុណ្ណឹងអាមុនហ្នឹងវាឈប់បឺតមាត់គ្នាឲ្យក្មេងអង្គុយជុំវិញនឹងសើចពេញនឹងទាំងអស់ ហើយលឺណាកូនឈប់តាក់ទងអាមួយណាហើយមិនដាក់ស្រីមិនដឹងពីណាគេ ស្រីអូននឹងសង្សារចាស់គាត់មក ឈប់ហើយឈប់តាក់ទងវា ខ្ញុំមកបានសង្សារស្អាតប៉ុណ្ណឹងខ្ញុំឈប់អវល់ជាមួយស្រីណាទាំងអស់ហើយខ្ញុំនៅ single យូរហើយតន់ជួបស្នេហ៍ពិតអីចឹងណាបើចឹងខ្ញុំលាល្មីងទៅវិញសិនហើយចាំខ្ញុំអាសាមលេង នេះចាំសម្ដីម៉ែណាកូនមនុស្សប្រុសកាន់តែសង្ហាកាន់តែព្រានយល់អត់ឈប់តាក់ទងវាកូន មិនចឹងអូនចាំមិនមិនជួយទៅចុចបិទចឹងបញ្ញា អូមកបញ្ញាទៅដោះស្រាយហើយ ហើយបងឯងមានមុខមកជួយខ្ញុំទៀតដែរ ហើយមានរឿងអីអ្នកមីងជំរាបសួរអាចហើយមានរឿងអីអូនបងអត់យល់ទេនេះហើយសំបីតែអ្នកមីងក៏ខឹងបង បងឯងធ្វើអីដឹងខ្លួនឯងហើយប្រាប់អូនសុទ្ធតែបាយពីគេ តែធៀបពិតទៅជួបគេ ហើយបងទៅជួបណាគេជួបនៅណា ជួបសង្សារចាស់បងឯងនៅមាត់ទន្លេហ្នឹង ហេថតអីហ្នឹង តោះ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  អើយមានអ្នកនាំរឿងចឹងទៀត កាំងនិយាយលេងចេញឯងកុំតែគេថតរូបឲ្យខ្ញុំមើលកុំអីខ្ញុំអត់ជឿនេះ អូនស្ដាប់បងសិនអូនតាមពិតរឿងហ្នឹងវាមិនដូចអ្វីដែលណែគិតទេ បានហើយយើងបែកគ្នាពួកយើងគួរតែបញ្ចប់គ្នាត្រឹមហ្នឹងហើយ អូនឈប់សិន នេះជាស្នេហ៍ដែលអូនឲ្យបងចុងក្រោយសល់តែការឈឺចាប់ប៉ុណ្ណោះលើលោក ខ្ញុំហ៎ខ្ញុំអត់ចង់បានសង្សារមួយរួមគ្នា ម៉េចបងឯងស្ដាប់ឮអត់ហើយបងឯងទៅផ្ទះវិញហ៎ បងនៅស្នេហ៍តែព្រះអាទិត្យលិចសូន ចិត្តកាយបងប្រែអាបរស្មីយុត្តិធម៌នៅលើលោកីគ្មានទៀតឡើយសម្រាប់អ្នកស្មងស្នេហ៍ អើយកុំភេខ្ញុំសុំសួនខំតែខ្លួនលើមេឃព្រឹក្សាអើកុំភេខ្ញុំសុំសួន ចុំឡាទុំតាជាតិអើអានេះខ្យល់អីបោះឲ្យមកដល់ផ្ទះអញអញមានរឿងអត់យល់មួយតែមិនដឹងថាឯងយល់អត់ទេហើយរឿងអត់យល់រឿងអីហ่ะហើយមើលព្រឹកមិញអញទៅមាត់ទលេរឿងតែប៉ុណ្ណាតម៉ាក់ជួនតវ៉ាហ្នឹង តើបងអូនទៅជួយវាយដែរ អូតើណែងស្រី ស្រីតែអូនមានសាច់ដុំណា សាច់ដុំម្នាក់ឯងទុកវាយតបងបានហើយ បងឯងគួរឲ្យស្រឡាញ់ណា អូអូនវាយមែនអាម៉ាតែអញគិតថាដូចមិនបាច់ទៅឆ្លោះមួយអាមនុស្សចឹងណាអញគិតថាចង់បកស្រាយជាចម្រៀងវិញហើយចង់ច្រៀងច្រៀងអីចឹងអត់ទេទៅច្រៀងនៅមុខផ្ទះគេទៅច្រៀងមុខផ្ទះគេហ្នឹងហើយយកស្គរទៅផងហើយឲ្យអញយកស្គរទៅលេងនឹងទៀតតែអាម៉ាស្គរបាត់ធុងអស់មួយហ្នឹងអូនអានេះលេងនឹងបាត់ស្គរឥឡូវចេះឯងចង់ជើងបត់អីឯងរកនឹកសិនអញទៅដើររកស្គរសិនមិនដឹងអាងាប់ណាលួចបាត់បើផ្ទះអញនៅតែពីរអ្នកអូអញទេបើអញ្ចឹងមិនទៅអូហេអឺទីអូអញចុះអូអញតាណាចុះអាងាប់អូឲ្យតាណាមសួរអញបត់អីយីអូបត់សិភៅកំណត់ហេតុស្នេហ៍អាផ្លិតជារៀបតាអើអញ្ចឹងទេហាផ្លិតមកចាអញទៅរកអូអញគីឡូឃើញស្គរហ្នឹងអាប្លៃហៅអញមកពីកាយអញមានរឿងចង់ពឹងឲ្យទៀតអាម៉ាហាងាប់ទេហាវឹកចៃលុយមែនទេហៅអញមកជួយរ៉េបហ្នឹងរ៉េបបត់អីគេសៀវភៅកំណត់ហេតុស្នេហ៍អូខេអាបាហើយជារកក្លឹបឬ concert ដល់ណាអត់ទេនៅផ្ទះសង្សារអូអត់អីចុះងាប់អញអាមួយវាយស្គរអាមួយស្ទូចត្រីត្រីធ្វើមិនស៊ីអូមអាហ្នឹងធំអីខ្ញុំឡោះអូមតែងស្គរលួចយកលុយតែងស្រាផឹកអូស្គរគួរឲ្យលេងភ្លេរងហើយលួចយកមកលក់ស្គរកូនខ្ញុំមកកណោខ្ញុំលួចមួយយកមកលក់ទៅធ្វើមិនដឹងអូមអូមអញទិញអត់ចុះអញទិញខ្ញុំធ្វើអីនៅមនុស្សលួចស្គរកូនមកលក់អាថោកអត់ទិញអត់អាចកលក់បងអាចកកុំខំអញដាក់ក្បាលមកទូលអញដាក់ភឹងអាចកដល់ការងារស្អីវាគេមកស្ទូចថេវាវាយស្គរកាយខ្លាំងហ่ะអ៊ំជើបអាសនទិញស្គរពួតពូលក់ឲ្យតែមួយយូរឯងអត់ទៅលក់ណាលក់អាចក ប្រាប់ថាអត់ទិញអត់ទិញហីនិយាយដែលដែលនេះមើលប្តីស្ទូចថេថេមានឆៃមួយលោកដំដុះដាំងដុះដាំងអីដឹងការងារវាស្អីអ៊ំទិញអ៊ំហ៎ឯងទិញអាថោកអឺនៅអូថានៅអូនៅអូមែនហើយឯងយកស្គរមកធ្វើអីឲ្យយកមកដំលេងហើយនាំស្រីចូលផ្ទះទៀតល្មមមកបានហើយកូនអើយកូនឯងស្រីច្រើនខ្លាំងអូខ្ញុំមានតែមួយហ្នឹងបងឯងនៅមានមួយអ្នកទៀតអូនឯងទៅជឿអីអូបងអូបងគាត់និយាយលេងហ្នឹងនិយាយលេងនិយាយមែនអូមកស្គរខ្ញុំមក ចលាដឹកស្អីគេចងែចងាងម៉េះ ជុំអានលេងឈុតធំហ่ะអ្នកមីងអូនបងមានបទចម្រៀងបទចង់បកស្រាយជូនអូន អានេះក៏ប្លែកចាំមើលវាផុងធ្វើម៉េចវាវិញ អើយអានេះពងធ្វើស្អីណា OK ម៉ាក់ចាប់ដើមបាន បងគេងមិនលួដោយសារតែបងនឹងរូបស្រីភ្លៀងធ្លាក់ខ្លាំងណាស់តើអូនកំពុងតែធ្វើអ្វីបងនឹកអូនធ្ងួយធ្ងររកមាស្ងួននឹករូបអូនក្រុមវេលាអូនដឹងទេថាបងស្រឡាញ់អូនប៉ុណ្ណា បាត់ជីវ៉ាជីវិតបងរងក៏គ្មានន័យសង្ឃឹមវាយកដងហើយប្រាំស្រីថាបងនឹកតែរូបអូនណាពុំងារ មនុស្សស្រីម្នាក់នេះតែងតែមើលថែបងពេលពិតវិបាកចឹងស្មុកស្មាញម្ដងម្ដងអូសឲ្យផងអូនចំផងចង់ឲ្យបងញញឹមអូនតែងនិយាយថាកាត់មកជំនួយកុំចិត្តទេអស់សង្ឃឹមអូនជានារីធ្វើឲ្យបងស្គាល់ច្បាស់ស្នេហាព្រួយបារម្ភពីបងពេលដែលឆ្ងាយពីកាយាពេលនេះទើបដឹងថាក្តីស្នេហាមានតម្លៃសុំទោសពីមុនដែលបងខុសឆ្គងមិនសូវរវល់ពីស្រីពេលនេះពលាននេះបងសុំសន្យាលះបងគ្រប់យ៉ាងឈប់ធ្វើមនុស្សសាវ៉ាឈប់ធ្វើចារឹកប្រស្អាតឈប់ទៅញ៉ែស្រីអាណាយកវេលាបងទាំងអស់សាងអនុសាសន៍នៅគ្នានៅតែគិតថាខ្លួនឯងនៅតែក្នុងក្តីស្រមៃពេលដែលអូនប្រាប់ទៅស្នេហ៍ដូចបងយល់សពទៅថ្ងៃតែទោះបីជាយ៉ាងណាបងអរគុណនៅពងញាអរគុណនៅព្រេងវាសនាយើងគឺជាសង្សារនៅគ្នា មេនឹកនឹងមានស្នេ សង្ឃឹម ហ៍ ដល់អូនបានលឺបទនេះហើយនឹងយល់ពីអត្តន័យអនុស្សាវរីយ៍បងនឹងប្រលឹងបងខំទៅសេនៅបទនឹង នឹកបងផងបានទេតើបានទេ អតីតកាលបងភ្លេចទៅអស់កុំទៅខ្វល់ណាពីស្អីយើងចាប់ដៃគ្នាសាស្នេហាកុំទៅខ្វល់អ្នកដទៃគេនិយាយឲ្យក្រក់ពីបងព្រោះតែចង់ឲ្យយើងបែកគ្នាបងមិនខ្វល់ពីយកអីប៉ុន្តែគេធ្វើឲ្យអូនវេទនាបងធានារក្សាអូនស្មើនឹងជីវិតបងជួយបងទៅយកមកឡៃយកមក everything baby បងនិយាយឲ្យហើយណាព្រលឹងស្នេហ៍ស្នងសង្ឃឹមថាអូននឹងយល់ចិត្តហើយស្រឡាញ់រូបបងបងមិនចង់បានវ័យក្រៅពីស្នេហាពិតហាត់ថាលេខាមីស្ទ័រពន្លឺស្រឡាញ់បងអូនអស់មួយជីវិត វ៉ាវល្អល្អល្អអាឡូហើយល្អដូចមាត់និយាយអត់ បាទអាមីងខ្ញុំល្អពិតមែនគ្រប់យ៉ាងគាត់ជាការយល់ច្រឡំឯង ឥឡូវមកចូលផ្ទះនិយាយគ្នាដឹងរឿងអាពីរអ្នកនោះមកដែរ អឺវីវអាប៉ែត ឥឡូវយើងនាំគ្នាមកនិយាយឲ្យដឹងរឿងថារឿងហ្នឹងវាយ៉ាងម៉េចអាក្តាប់ ខ្ញុំដូចខ្ញុំនិយាយខ្ញុំឃើញពៀនៅមាត់ទលេហើយខ្ញុំថតឲ្យអ្នកមីងមើលអូ ចេះឲ្យមកប្រាញ់ថាបឺតមកគ្នាធ្លាក់អណ្ដាតអីម៉េចហ៎ ខ្ញុំអាហ្នឹងវាបាននិយាយណាអាប៉ែតវាអ្នកនិយាយណាអត់អត់អត់ដល់ហង អាអូននោះអត់បាននិយាយទេហើយណានិយាយហ្នឹង ខ្ញុំឃើញគេឈរកានដៃគ្នាណាដឹងគេធ្វើអីខ្ញុំថតឲ្យមីឯងមើលទៅ អូដឹងអត់ច្បាស់ផងមកនិយាយឲ្យកូនឯងឆ្លោះគ្នាហើយរឿងហ្នឹងវាមិនឲ្យក្មួយ រឿងហ្នឹងវាអញ្ចែកណាមីង បងតុំយើងត្រូវគ្នាវិញបានអ សេអូនពួកយើងបែកគ្នាយូរហើយណាមួយពួកយើងក៏មានអ្នកថ្មីរៀងខ្លួនដែរ បងតុំតែអូននៅតែស្រឡាញ់បងឯងយើងត្រូវគ្នាវិញណា សេអូនធ្វើជាមិនកើតណាមួយអនឯងក៏មានគេដែរ អាទុំតាប៉ុណ្្នឹងឯងចប់ឯងហេថតអីហ្នឹង រឿងហ្នឹងវាអញ្ចឹង អូចឹងឯងចោះខ្ញុំខំតែគិតអាក្រក់អូហើយផ្ទះមីងសើកេះមីងញ៉ាំលេង cowboy ហ្នឹងហើយមីងហ្វេនមីងញ៉ាំលេខ cowboy អូនអូនឯងជប់ខឹងបងណាបងអត់បានធ្វើអញ្ចឹងឯងរឿងហ្នឹងដូចបងនិយាយមិនអញ្ចឹង បើអញ្ចឹងអត់អីទេអញ្ចឹងឲ្យអូនសុំទោសណា អើនិយាយចឹងម៉ែភ្លេចមីងញ៉ាំលេខ cowboy ឡូវមានមីគោកទៀតណាម្នាងទៅដាំទឹកមកនេះមីហិល cowboy គោកមានពីររសជាតិណាកញ្ចប់ពណ៌ខ្មៅនេះមីហិល cowboy គោករសជាតិសាច់មាន់ចំណែកកញ្ចប់ពណ៌ក្រហមនេះគឺរសជាតិសាច់មាន់ហិលគុណនឹង2 មីហើយចុះមួយកេះហ្នឹងមានប៉ុន្មានថង អូក្នុងមួយកេះហ្នឹងមាន8ថងហើយក្នុងមួយថងមាន5កញ្ចប់ អូបើអញ្ចឹងមួយកេះមានមីដល់40កញ្ចប់អូ រសជាតិហិលគុណនឹងពីរ បងញ៉ាំពណ៌ក្រហមក៏ពណ៌ខ្មៅ សូមពណ៌ខ្មៅ ណែ មីហិលខៅបយគោករសជាតិសាច់មាន់ហិលគុណពីរនេះឆ្ងាញ់មែន អឺបើរសជាតិសាច់មាន់ហិលនេះក៏ឆ្ងាញ់ដែរអឺឆ្ងាញ់ណាស់អ្នកមីងអើយ ហាហិលឆ្ងាញ់របស់គេមែន ស្រឡាញ់ស្រឡាញ់ បានណាប៉ែតតោះទៅផ្ទះវិញ ហើយលេងបត់អីអា អាប៉ែតហើយទៅផ្ទះអត់ទេហើយវាយក្បាលឡាញលប់លប់លប់មកហើយសាវាយម្ដងទៀតមើល បងបងបងគូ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 ចុះ អាងយនឹងឯងបញ្ជួអត់បបបបាត់មកមកទៅផ្ទះ